លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសុក្រពីកើតខែមិថុនាឆ្នាំជូតោសៈពុទ្ធសករាជ2666ព្រះមហាធម្មមាលង្ការោចន្ទសុជុនព្រះគ្រូចាធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ឃុំបោះស្បូវស្រុកបណ្ដេប្រះខេត្តបន្ទាយមានជ័យបាននិមន្តទៅកាន់ភូមិអន្លង់ថ្ងាន់ឃុំបាត់ត្រង់ស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យដើម្បីនឹងចូលរួមចម្រើនព្រះបរិត្តក្នុងកម្មវិធីអភិបិភិរបស់កូនប្រុសនាមយ៉ាំវណ្ណហឹងនិងកូនស្រីនាមទីម៉ាឡៃនិងសម្ដែងប្រធាន់ទេសនាផងដែរដោយមានប្រវត្តមានចូលរួមអំពីព្រះអង្គគ្រូសំវិរៈចៅអធិការវត្តឫស្សីក្រោកនិងជាព្រះគ្រូអនុគុណស្រុកមង្គលបុរីលោកម្ចាស់គ្រូសច្ចៈធនោប៉ែនសវុតព្រះគ្រូចៅអធិការវត្តស្រះរាំងសីព្រះអង្គគ្រូ ថេតេញាណោសិញសៀបព្រះគ្រូចាធិការវត្តលួងលោកគ្រូសុទ្ធៈសីឡោសែមកំសត់ព្រះគ្រូចាធិការវត្តល្អាងភ្នំតាក្រៀមនិងព្រះបញ្ញាមុនីញៀនហាក់សៀងហៃនាយកប្រតិបត្តិអង្គការពុទ្ធសាសនាដើម្បីការអប់រំនៃកម្ពុជាសូមអរព្រគុណនិងសូមអរគុណ